ទស្សនិកជនជាទីមេត្រីពុកម៉ែបងប្អូនបានជ្រាបហើយថាការប្រកួតអំបញ្ញមិញគូរងឯរបស់យើងបានត្រឹមតែ2ទឹកតែប៉ុណ្ណោះបាទទទួលជ័យជំនះគឺមាសណាខីមលោកអាញាកណ្ដាបោះបង់បង្គោលខៀវនៅក្នុងការប្រកួតបាទត្រឹមតែទឹកទី2តែប៉ុណ្ណោះក៏ប៉ុន្តែឥឡូវដល់ចូលដល់គូឯករបស់យើងវិញគឺកីឡាករ40ម៉ែត្រពុកម៉ែបងប្អូនបានស្គាល់ហើយប្រកួតនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមជាមួយនឹងកីឡាករដែលមកពីប្រទេសបាទមីយ៉ាន់ម៉ាគឺកីឡាករសអាយេស៊ីថា3ទឹកឬក៏យ៉ាងណាក៏ប៉ុន្តែមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខដោយភេសជ្ជៈពេជ្រកម្លាំងវើកបង្កើនធម៌ពលឥតឈប់ឈរកោះឈ្នះកោះឈ្នះ I Water Fun Express Joseph គីឆ្ងាញ់ត្រជាក់ជាប់មាត់យើងនឹងមានទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាបច្ចេកវិទ្យា Smart Prepol Filter ពេលវេលានៃការប្រកួតរបស់អ្នកទាំងពីរក៏ឈានចូលមកដល់ក៏សូមសំឡេងកងរំពងជូនដល់កីឡាករទាំងពីរឡើងសង្វៀនប្រកួតមរតកគុណខ្មែររំថាយយឲ្យតម្លៃនៅគ្នាការពៀបសុខសាយរាល់ថ្ងៃនៅដំណើរព្រលបីគុណខ្មែរជាតិយើងមរតកគុណខ្មែររំថាយគុំឲ្យបាត់បង់ក្បាច់គុណបុរាណដ៏ល្អផូរផង់ដូនតាចងក្រងបន្សល់អើយគុណខ្មែរសម័យពីដើមរហូតដល់ឡើយគុណតាបង្កើតមកសម្រាប់ប្រយុទ្ធនៅខ្មែរស្ត្រីកាត់ពីអ្នកគុណខ្សែគេធ្វើបាត់ទៅចុះជាផ្លៃគុំរៀបឲ្យមើងងាយតាមតែពួកវាបញ្ជាដំរីយើងបានកូនខ្មែរព្រឹកនៅវៃនឹងជាកណ្ដាប់ដៃឫធាក់គ្រប់ក្បាច់តាំងវាឆៃឬត្រជាបញ្ចេញស្មៀតមិនលាក់ជើងជាន់នៅទីនេះគេសួរខ្ញុំជាស្អីខ្ញុំគឺខ្មែររ៉ាប់កូនខ្មែរអេមផៃជើងជាន់នៅទីនេះកន្លែងដែរគេវៃយឺតតែឈ្នះហើយស្មើនឹងអ្នកបារាជ័យការរលោដីខ្មែរត្រូវធ្វើឲ្យដល់មានដីដូចជាខ្ញុំខំរ៉ាប់ប្រកួតខាងសំឡេងពេលដូចជាអ្នករណៅឈាមហូរទៅដីថ្ងៃនេះបច្ច័ន្ទចាញ់ហើយមានន័យទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ការប្រកួតឈានចូលដល់ទី4ដែលជាគូឯកប្រកួតលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាមីយ៉ាន់ម៉ាជាបន្តក៏សូមអនុញ្ញាតប្រកាសពីសមាជិកកីឡាករទាំង2ដូចតទៅកីឡាករមង្គលក្រហមវ័យ30ឆ្នាំកម្ពុជាម៉ែត្រ65ទៅ60គីឡូក្រាមបាត់ពិសោធន៍នៅលើសង្វៀន169ដងឈ្នះ125ចាញ់37ស្មើ7និងធ្លាប់ផ្ដួលគូប្រកួតសន្លប់42លើកមកពីក្លឹបគុនខ្មែរអន្តរជាតិសមាគមកីឡាប្រដាល់ខេត្តកណ្ដាលគ្រូបង្វឹក
លោកស្វ័យសខុនទស្សនិកជនលោកលោកស្រីអ្នកនាងកញ្ញាក៏សូមសម្លេងស្វាគមន៍កីឡាករមង្គលក្រុមប្រជាជាតិកម្ពុជាក្លាចាកំពូលបិចម៉ានសាមេបង្គុលខៀវវ័យ23ឆ្នាំកម្ពស់1ម៉ែត្រ66ទម្ងន់60គីឡូក្រាមខោរបស់គេពណ៌ខៀវវ័យ30ឆ្នាំកបាត់ពិសោធន៍លើសង្វៀនចំនួន30ដងអធិស្ស្រ័យឈ្នះ20ដងចាញ់9និងស្មើ1បដូគូប្រកួតឲ្យសន្លប់4ដងទស្សនិកជនអរលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍កីឡាករបង្គុលខៀវរបស់ពីសាធារណរដ្ឋនៃសហភាពមីយ៉ាន់ម៉ាសអាយេស៊ីលោកកញ្ញាកដាគ្រប់គ្រងការប្រកួតតម្រូវដល់លោកឡៅស៊ីណាតសូមអរគុណទស្សនិកជនជាទីមេត្រីបាទឥឡូវនេះកីឡាករ40មេរបស់យើងកំពុងថ្វាយបង្គំគ្រូមិនទាន់ចប់សពគ្រប់នៅឡើយទេបាទយ៉ាងណាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភប្រិចមុខដោយភេសជ្ជៈកម្លាំងវើកផងដែរគឺជាអ្នកគាំទ្រគុណខ្មែរហើយបាទហើយក៏ឈរក្នុងលំដាប់លេខ1នៅក្នុងការឧបត្ថម្ភបាទគុណខ្មែរច្រើនជាងគេនៅក្នុងកម្ពុជាផងដែរក៏វើកថ្ងៃនេះពុកម៉ែបងប្អូននឹងមានឱកាសឈ្នះរង្វាន់ដូចជារង្វាន់រថយន្ត Mitsubishi Xpander ម៉ូតូ Honda Dream និងលុយសុទ្ធជាច្រើនរង្វាន់ផងដែរបាទទស្សនិកជនចឹងការប្រកួតមិញភ្លេចបញ្ជាក់ពីប្រកាសសមាជិកគឺមានតែ3ទឹកទេបាទបាទបាទវាយតែ3ទឹកទេណាបាទច្រឡំ5ទឹកអីតែ3ទឹកទេមិញវាយតែ2ទឹកច្រឡំមិញ15នេះបាទទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាមីយ៉ាន់ម៉ាទឹកទី1 Round 1បាទទឹកទី1 Round 1ប្រិយមិត្តមនសមេតបាត់មុខយូរហើយណាបាទបាទខ្លាចាស់កពូលល្បិចមិនដឹងថាបាត់ទៅណាបាទលវលទៅណាមនសមេតបាទសង្ងមហាត់នៅណាថ្ងៃនេះប៉ះជាមួយភូមិបងបាទសអយេស៊ីនេះធ្លាប់មកវាយដែរបាទលទ្ធផលដូចជាផ្លិចដែរប្រិមិត្តនៅចាំនេះបាទឡំមកវាយដែរយ៉ាចាក់ក្រោមមកជើងរបស់សអយេស៊ីកលាក៏ភូមិហើយមកជើងឆ្វេងទៀតហើយមិនផ្លិចទេសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺភេសជ្ជៈពេញកម្លាំងវើកបាទភេសជ្ជៈពេញកម្លាំងវើកនេះគឺថាជាភេសជ្ជៈពេញកម្លាំងវើកជាអ្នកគ្រប់គ្រងគុណខ្មែរហើយឈរនៅលំដាប់លេខ1នៅក្នុងការឧបត្ថម្ភគុណខ្មែរច្រើនជាងគេនៅកម្ពុជាបាទហើយវើកគឺមានរង្វាន់បាទគឺមាន Mitsubishi Xpander Honda Dream លុយសុទ្ធចាររង្វាន់បាទវើកបង្កើនធម៌ពលឥតឈប់ឈរបាទទស្សនាការប្រកួតទឹកទី1ជាបន្តទៀតគាត់ជើងក្រោមបាទមនសមេតតាមទាត់ដែរបាទគេគាត់យោឆក់ឆ្វេងវាយស្រាំ2អាយេស៊ីបាទអាយ៉ាអីសៃដាច់ឈៀនមកជើងបាទចំរៀងស្រាលហើយទេហើយអាចឆ្វេងមួយពីកលាករភូមិចាប់អោបចប់ធៀមកាច់ពីសមេតបោះជង្គង់ឆ្វេងមួយជង្គង់របស់អាយេស៊ីបាទភូមិមានតម្រងវាយក្បាច់របស់គាត់ក៏សេរៀងគុណកម្ពុជាដែរទេបាទអាចវិញក្លាបកោពុមៀវាច្រើនតាន់តាន់ណាស់ណាបាទគាត់ចេះជង្គង់ចេះខ្លាដែរបើថាចិនក៏អត់សូវចេះទេបាទគាត់អត់សូវចេះជង្គង់និយាយទៅអញ្ចឹងមានតែក្លាកោចិនមកអាយ៉ានេះមកច្រើនបាទគាត់អាចរៀនសូត្រពីយើងបាទយើងក៏រៀនសូត្រពីគេដូចគ្នាដែរបាទ
ព្រោះចិនលដៃចឹងយើងរៀនកដាប់ដៃពីគេគេរៀនជង្គង់កាយពីយើងអានេះគេហៅថាផ្លាស់ប្ដូរបច្ចេកទេសគ្នាណាបាទអមេកាដល់កីឡាទៅបាទកីឡាជាទូតនៃសន្តិភាពបាទមានទៅមានមកការប្រកួតបាទគឺថានៅលើសង្វៀនគឺត្រូវតែប្រកួតឲ្យអស់សមត្ថភាពវាយបាទអត់មានលំលំទេចុះទៅលើសង្វៀនជាមិត្តភក្តិបាទជាមិត្តរួមអាជីពចាប់បបែកពីឡាវស៊ីណាតវាយបន្តទៀតលោកឆ្វេងរបស់ស៊ីក្តាប់ដៃស្ដាំសមិទ្ធកែរបស់យេស៊ីអាយ៉ាសមិទ្ធលៀនដាតឌឺហើយបាទលៀនតាលៀនដាតឌឺសមិទ្ធចាប់ផ្ដើមបញ្ចេញខ្មុងមកហើយចាប់បានប្រើល្បិចហីព្រោះគាត់កំពូលល្បិចហីបាទដល់ល្បិចលើល្បិចគុណខ្មែរបាទល្បិចសម្រាប់ការប្រកួតទេណាបាទដល់ផ្សេងខ្ញុំអត់ដឹងគាត់ល្បិចអីទេអត់ដឹងទេបាទសួរគាត់បាទចាជង្គង់ជង្គង់របស់សមិទ្ធកាយឆោបរបស់សមិទ្ធជង្គង់របស់សមិទ្ធមានកាចជង្គង់របស់សមិទ្ធជង្គង់អញ្ញាកដាចាប់បបៃវាយបន្តទៀតចាប់ទឹកទី1ចាប់ទឹកទី1ទស្សនកជនជាទីមេត្រីបាទរូបភាពទាំងស្រុងបានបញ្ជូនប្រឡំមកវិញហើយបាទយ៉ាងណាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្នែកមុខដែលភេសជ្ជៈកំពុងវឹកផងដែរបង្កើតធម្មគុលអត់ឈប់ឈរបាទស្នូកណ្ដឹងបានរួចហើយក៏ប៉ុន្តែអ្នកលើកចឹងក្រៅបាទអ្នកលើកផ្លាកអត់តន់លើកហើយទេបាទវវស្រឡប់ទៀតបាទក៏សូមផ្ញើរូបភាពនេះបាទជូនដល់គឺអន្តរជាតិទី4ទឹកទី2រ៉ាឈើបាទផ្ញើរូបភាពនេះជូនដល់បងអូនសុបិនបាទបងសុបិននិងបងអូនវ៉ាន់ឆៃផងបាទជាម្ចាស់ page ភូមិវិឡាផងដែរបាទពុកម៉ែបងប្អូនបាទរកទីលំនៅដែលមានតម្លៃធូរថ្លៃបាទតម្លៃសមរម្យនិងមានបាទប្លង់រឹងច្បាស់លាស់បាទអាចឆែកនៅក្នុង page ភូមិវិឡារបស់បងអូនបានឆៃនៅបងអូនសុបិនបាទជុំវិញទីក្រុងភ្នំពេញហើយគាត់ក៏បានឧបត្ថម្ភដល់ខ្ញុំបាទជាអ្នកអត្ថាធិប្បាយ20ដុល្លារផងដែរបាទសូមអរគុណច្រើនដល់បងអូនទាំងពីរហើយនិងអរគុណច្រើននឹងការតាមដានទស្សនាបាននៅគុណខ្មែររបស់យើងផងដែរហើយឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតជាសាជាថ្មីម្ដងទៀតបាទអ្នកបញ្ជានៅក្នុងការប្រកួតគឺបាទលោកឡៅស៊ីណាតនេះស្ទូចូលអើយអេសៃបោះលៀនមួយល្អមែនទែនសម្រាប់បាទមនសម៉េត40ម៉េត្របាទជាមួយនឹងយ៉ាស៊ីបាទយេស៊ីមែនយ៉ាស៊ីទេយេស៊ីចាប់អោបចកេះអើបាទទីប្របាអាញាកដាប្រមានបាទអាញាកដាប្រមានចាប់បោកណាតតជើងក្រោមទៀតអូអានេះអត់អត់ប្រមានទេអត់ប្រមានទេអានេះអត់ប្រមានទេបាទសើសមេតខាងតតជើងក្រោមបាក់អីសេះបោះលៀនចាប់អោបអត់ពូរិញលោកអាញាកដាញែកដើរចូលដើរចូលរបស់យេស៊ីចាប់កបានរបស់សមេតចាប់កាច់ឡាវជ្រុងរបស់សមេតអាយ៉ាអើយកែងរបស់សមេតល្អមែនទែនប្រហែលអត់បានទេជាមួយសមេតបាទខ្លះចាស់នេះញ៉ាក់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 តាត់ឆ្វេងរបស់យេស៊ីបាទយេស៊ីនេះជំនឿភូមិអើយចាប់ដោយកែងបាទចាប់កាច់ផ្ដួលបាទយេស៊ីដឹងដួលប្រមាណដងទេ
ត្រត់ឆ្វេងចាប់អោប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 ធ្វើអត់កើតលោកអញ្ញាកដាញេបាទលោកឡៃសេណាតបកកែងមួយជង្គង់មួយទៀតបាទសម្ពែនេះគាត់វាយពុយពេញទៅដល់ល្បិចបាទគាត់មិនសូវជាប្រើកម្លាំងប៉ុន្មានទេបាទមើលក្បាច់គាត់វាយបាទគាត់ខវាយបិចក្បាច់ទេណាបាទប៉ះជាមួយក្មេងមែនឥឡូវប៉ិនបុកមិនដឹងយ៉ាងម៉េចទេអាយ៉ាញ៉ាចោលញ៉ាឡើងគាត់ទទួលមកទឹកនឹងដួលចង់10ដងដែរបាទសម្រាប់បាទយេស៊ីញ៉ាអូយបាទរវាក៏ត្រូវអីក៏ត្រូវមែនគួរដៃមួយទៀតគាត់មកខុសបាទសម្រាប់គាត់ដូចដឹងដឹងខ្យល់ដៃគូរបស់គាត់បាទដឹងខ្យល់ប្រគួតទេណាមែនចោះនិយាយថាចោះតែកីឡាករបង្គូខៀវគាត់អត់ដឹងខ្យល់អីហ៎មែនទេណាបាទអធិស្ឋានបាទនិយាយបញ្ជាក់នេះច្បាស់ទស្សនិកជនជាទីមេត្រីបាទរូបភាពទាំងស្រុងបានបញ្ជូនត្រឡប់មកវិញហើយបាទនិយាយឃើញថាការប្រគួតរបស់គេឈានចូលដល់ទឹកទី3ដែលជាទឹកដាច់ព្រាត់ហើយសម្រាប់កីឡាករមនសមេតបាទជាមួយនឹងកីឡាករសអាយេស៊ីដែលមកពីសាធារណរដ្ឋបាទជាមីនិតគុតិ4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាមីយ៉ាន់ម៉ាទឹកទី3ដែលជាទឹកប្រៃប្រន់ Final Round ទី3ដែលជាទឹកប្រៃប្រន់ទៅហើយ Final Round បាទអ្នកខ្លះស្ដាប់អត់បានថា Final តា Final មិនមែនថាបញ្ចប់តាត់ជើងក្រោមបាននេះវត្តកន្ទុយមួយរបស់សមេតខោដកឃ្លេបន្តិចតាត់ឆ្វេងអោបបាទសមេតនិយាយទៅសមេតគ្រាន់តែគាត់ឆ្កឹះតែបន្តិចក៏ដួលដែរដួលលើកទី1បាទក្នុងទឹកទី3បាទទឹកទី2បាយមិនអាចបានរាប់ទេចាប់កាច់បាទបំរុងឡើងជង្គង់ទៀតបាទលោកអញ្ញាកដាលបាទឃើញជាប់ពូរិញបាទជង្គង់មួយទៀតអពូរិញដាប់ជាប់លោកអញ្ញាកដាញែកទៀតញែកញែកញែករៀងខ្លួនញែករៀងខ្លួនតាត់កាប់ឆានមួយខុសបាត់កែងអត់ជ្រុលបាត់កែងបន្តិចអីបន្តិចមិនបាទដកឃ្លាបន្តិចបាត់ហើយត្រេកឆ្វេងចាប់អោបបាទធ្វើអត់កើទេឆ្វេងស្ដាំតតជើងក្រៅមួយចាប់អោបរបស់សមេតធ្វើអត់កើតលោកអញ្ញាកដាញែកបាត់ហើយសមេតដើរចូលបាទចង់អស់អីអធិប្បាយទៅហើយបាទនេះសាសម័យក៏លែងចង់វាយទៅហើយបាទយេស៊ីស្ទុះចូលសម្បេតចាប់កាច់កាច់ដួលទៀតហើយសង្ស័យឡាយជង្គង់របស់សម្បេតឡាយជង្គង់របស់យេស៊ីឡាយជង្គង់របស់សម្បេតអពុរិញលោកអញ្ញាកដាញែកដើរចូលសម្បេតដើរចូលញាក់ទប់មួយរបស់ JC ញាក់ញែរបស់សមេតញាក់
វាយបោឲ្យសើយបាទវាខៅស្នែងកបីទៀតវាយឆ្លៀតនៀកវត្តកទុយមួយមួយកំ plaign ឲ្យពុកបាយបងប្អូនមើលលេងញ៉ារៀងខ្លួនប្រាក់តុបមួយឆ្វេងស្ដាំបាទនៀកវត្តកទុយមួយទៀតញ៉ារបស់សមេតអូកាប់ចានមួយរបស់យេស៊ីឡមែនទែនតែខុសសមេតមើលឃើញជើងតាន់ញ៉ាមេឆ្វេងបាត់ស្ដាំចាប់ទឹកបាត់ហើយបីត្រូវបាត់មិនចាប់អូយបាទអរគុណបាទសុភ័ក្រសិស្សច្បងអូយសិស្សច្បងពិតជាពូកែមែនបាទមកទឹកទី2ខ្ញុំឌូរាប់ផ្លិចបាទខ្លះចាស់កំពូលរបស់គេមែនបាទចាំមើលមើលអាចស្មើមកគូទៀតឬមួយក៏មិនណាឈ្នះណាចាញ់ខ្ញុំអបាត់អត់ហ៊ានអត្ថាធិប្បាយទេបាទកន្លែងនេះបាទកន្លែងនេះរូបភាពយឺតៗបាទចាប់បាទហើបជើងអត់បានសមេតតាត់បាទអីស្រីបោះលៀនឡើងថ្មល់ថ្មល់ដរិចឆ្វេងអូកន្លែងណាក៏សាច់សម្រាប់សមេតវាយបាទចាប់រូបភាពយឺតយឺតទៅហើយបងប្អូនបងប្អូនរងចាំទស្សនាការប្រកាសលទ្ធផលបាទបញ្ចប់ពីគូនេះទៅយើងនឹងមានកូនបើរបស់យើងមួយគូទៀតបាទគីឡូ63គីឡូក្រាម500អូធ្ងន់គួរសមរបស់គេបាទបងកក្រហមមនសមេតឈ្នះគណៈកបងកុខៀវសអាយុស៊ីដោយពិន្ទុបាទមកកុខៀវចាញ់មកកុខៀវមនសមេតដោយពិន្ទុបាទមិនឈ្នះទេណាអធិស្ឋាន